nó bị đào vị đào tật hay nè. Ồ, chỉ đó là chỉ đó bông, chỉ đó là. Bà chỉ đó lại. Ok, ok, đào tật mặc lại nha bà, mà chúng tiên đào tật hay. Ok, ok, nu, bà, ô lôi a cha. បាទជម្រាបសួរបងប្អូនទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អានក្នុងថ្ងៃនេះខ្ញុំមានការពិសោធន៍មួយសម្រាប់ចែកជូនដល់បងប្អូនទាំងអស់គ្នាគឺការពិសោធន៍ភ្លើងជាមួយនឹងទឹកបាទចង់ដឹងថានៅពេលដែលភ្លើងឆេះទៅដល់ទឹកតើនឹងមានអ្វីកើតឡើងបាទហើយនៅពេលដែលទឹកប៉ះជាមួយនឹងភ្លើងតើនឹងមានអ្វីកើតឡើងបាទអញ្ចឹងតាមដានទាំងអស់គ្នាបាទក្នុងថ្ងៃនេះខ្ញុំនឹងបង្ហាញជូននៅការពិសោធន៍នេះតែម្ដងបាទបាទឥឡូវនេះយើងមានកែវទឹកមួយហើយមានទឹកនៅក្នុងនឹងប្រហែលជាកន្លះកែវហើយយើងមានកែវមួយបាទអ្វីដែលខ្ញុំពិសោធន៍នៅក្នុងថ្ងៃនេះខ្ញុំនឹងដុតបាទខ្ញុំនឹងដុតកែវនេះដោយសារកែវនេះជាកែវជ័រអញ្ចឹងខ្ញុំនឹងដុតកែវនេះហើយវានឹងឆេះបាទហើយយើងចង់ដឹងថានៅពេលដែលវាឆេះដល់ទឹកនេះតើវារលត់ឬក៏វាឆេះផុតមកក្រោមបាទអ្វីដែលសំខាន់ហ្នឹងគឺយើងចង់ដឹងថានៅពេលដែលវាឆេះមកដល់ទឹកហ្នឹងតើវាឆេះទៅដល់ក្រោមឬក៏វារលត់ត្រឹមនឹងស្មើមកអញ្ចឹងណាបាទអញ្ចឹងតាមដានទាំងអស់គ្នាបាទឥឡូវខ្ញុំចាប់ដាំដុតហើយបាទចាប់ដាំដុតបងប្អូនដុតហើយបាទដុតហើយបាទឡើយពងឆេះបងប្អូនណាបាទយើងមើលទាំងអស់គ្នាបាទពងឆេះហើយតែទឹកនៅខាងក្រោមនេះបាទទឹកបាទយើងចង់ដឹងថានៅពេលដែលវាឆេះតើវាឆេះរបៀបម៉េចបាទនៅពេលដែលវាដល់ទឹកហើយណាអូចដល់ហើយចដល់បងមកចដល់ហើយបាទចដល់ហើយអូខេអូខេដល់ទឹកមកកន្លែងហើយបាទមកជំនាញដល់ទឹកហើយអូខេអូខេនោះបាទអូលោកអាចារ្យនេះបាទកំពុងតែឆេះបន្តទៀតហើយបាទឥឡូវយើងឃើញថាមកចំណុចត្រង់នេះគឺឆេះដល់ទឹកបាទឆេះដល់ទឹកហើយអត់មានរៀលមកក្រោមទៀតទេបាទដោយសារតែខ្ញុំអត់បានចេញវីដេអូតើតើនឹងការសម្ដែងឬជាការកំ្លែងអញ្ចឹងណាអញ្ចឹងហើយខ្ញុំនឹកឃើញថានឹងចង់ពិសោធន៍អ្វីមួយឲ្យបងប្អូនបានឃើញហើយក្នុងថ្ងៃនេះយើងក៏បានធ្វើបានសម្រេចហើយតើតើនឹងការពិសោធន៍ភ្លើងជាមួយនឹងទឹកបាទឥឡូវវាកំពុងតែឆេះបន្តបងប្អូនបាទចាំថ្ងៃទេបងប្អូនចាំថ្ងៃទេអើឥឡូវឆេះចិត្តអស់ហើយបាទឃើញថាគឺវាឆេះតែត្រឹមទឹកហ្នឹងទេបងប្អូនបាទវាឆេះត្រឹមតែទឹកហ្នឹងទេអញ្ចឹងគឺมันអាចឆ្លងពីទឹកហ្នឹងទៅក្រោមទៀតបានទេបើដោយសារតែវាជាភ្លើងអញ្ចឹងហើយបញ្ជាក់ឲ្យយើងឃើញថានៅពេលដែលមនុស្សខឹងប៉ុណាក៏ដោយបើសិនជាប៉ះជាមួយនឹងអ្នកដែលចិត្តត្រជាក់គឺมันអាចធ្វើអីគេបានបាទអញ្ចឹងណានេះគឺជាការពិចារណាមួយសម្រាប់យើងទាំងអស់គ្នាក្នុងភាពជាមនុស្សនៅក្នុងការរស់នៅរបស់យើងប្រចាំថ្ងៃអរគុណច្រើនការពិសោធន៍របស់ខ្ញុំនៅក្នុងថ្ងៃនេះគឺមានតែប៉ុណ្ណេះទេសូមអញ្ជើញបងប្អូនទាំងអស់គ្នាជួយដាក់ follow page របស់ខ្ញុំម្នាក់មួយម្នាក់មួយដើម្បីទទួលបាននៅវីដេអូផ្សេងៗទៀតជាច្រើនបាទហើយដាក់ follow ដាក់យ៉ាងម៉េចបងប្អូនគឺបងប្អូនគាត់ចុចមើលវីដេអូហ្នឹងទៅបងប្អូនមើលនៅផ្នែកខាងលើហើយខាងស្ដាំឈ្មោះ page ហ្នឹងនឹងឃើញអក្សរ follow របស់ខ្ញុំបងប្អូនចុចលើហ្នឹងទៅគឺជាការ follow page របស់ខ្ញុំហ្នឹងបាទអរគុណច្រើនជម្រាបលាសុខសប្បាយបាទ